តែអ្នក វាគ្រប់គ្រងដោយបើថាអ្នកអ្នកអ្នកទិញគ្រប់គ្រងវិញបើអត់ អ្នកទិញគ្រប់គ្រង ចុះបើពេលវា bearish control C control V នេះមកយើងបាន open នេះបើសិនគេដល់ bearish វា open នៅលើនេះរួចហើយវាបានចុះមកលេងដល់តម្លៃ low ខាងក្រោមនេះពេលដែលលេងហ្នឹងផ្សារគ្រប់គ្រងដោយអីគេពេលដែលលេងមកដល់ក្រោមហ្នឹង គ្រប់គ្រងដោយ នេះ ដោយអ្នកលក់ អ្នកលក់ គ្រប់គ្រងដោយអ្នកលក់តែដល់ពេលវាបិទចុងក្រោយវាបិទទៅជាម៉េចវាបិទទៅជារុញមកដល់លើទុកវិចក្រោមវែងពេលទុកវិចក្រោមវែងរុញមកលើអញ្ចឹងមានន័យថាម៉េចមានន័យថាអាពី low មកលើនេះហេតុអីបានបាន body របស់វាឡើងមកដល់លើហ្នឹងវិញដោយសារមានអីចូលមក បើសិនកម្លាំង អ្នក បាយ ទិញ ឡើង កម្លាំងអ្នកទិញចូល ហ្នឹងហើយដោយសារកម្លាំងអ្នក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 ដែលទិញឡើងហ្នឹងហើយអ្នកដែល buy ឡើងហ្នឹងហើយបានរុញច្រាន body ហ្នឹងឲ្យមកបិទនៅលើហ្នឹងយល់អត់?